បាទសូមគោរពជម្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបាទមានឡាន Ford Ranger បាទឆ្នាំ2014ប្រភេទម៉ាស៊ីនម៉ាស៊ូតលេខដៃបាទមួយគ្រឿងទៀតដែរបងប្អូនណាដែលតែតែកាត់ពីម្ចាស់ដើមមកបាទថ្មីថ្មីភ្លាមភ្លាមតែម្ដងបាទអញ្ចឹងនៅក្នុងវីដេអូនេះផ្ញើជូនដល់ប្រមាណបងប្អូនមីមិញអំប្រមស្រីលោកយាយលោកតាទីចិត្តទីឆ្ងាយទាំងអស់ដែលកំពុងតែស្វែងរកប្រភេទឡានខ្លាញ់គោជាពិសេសចង់បាន Ford តម្លៃសមរម្យហើយមួយទៀតបងប្អូនដែលត្រូវការលេខដៃបាទលេខដៃម៉ាស៊ីនម៉ាស៊ូតបាទសំណុំខ្លាញ់គោពីម្ចាស់ដើមផ្ទាល់ទី1បងប្អូនណាបាទពុនផ្លូវឈប់បងហើយអស់ហើយឈីអីហើយមកសេតមកផ្លេបងប្អូនណាបាទអញ្ចឹងបងប្អូនយកទៅប្រើអត់មានបាក់រៀបចំអីច្រើនទៀតទេហើយឡានស្អាតបងប្អូនតនីជូនមូលអត់មានបុកមានប៉ះពាកកាត់តស្ងោររពណ៌ទេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានតម្រូវការទិញយកទៅដឹកអីវ៉ាន់ដឹកតំណែងឡើងភ្នំបាទផ្លូវយ៉ាប់យ៉ាប់ផ្លូវអូសរ៉ូតផ្លូវចំការផ្លូវព្រៃអីយ៉ាងណាតាបាទអញ្ចឹងលេខដៃនេះគឺជាឡានដែលល្អបំផុតបាទសម្រាប់បងប្អូនយើងដែលគាត់ដឹកតាមផ្លូវអញ្ចឹងអញ្ចឹងណាបាទចឹងគឺពិសេសមែនតើបងប្អូនណាបាទនេះបងប្អូនមើលឡាននៅស្អាតសំណុំនិយាយរួមគឺនៅសំណុំសិនខ្លាញ់គោហ្មងបាទបាទឡានចេញមកពីក្រុមហ៊ុនបងប្អូនណាបាទចាស់ដើមតែគាត់ប្រើប្រាស់នេះគាត់ធ្វើការខាងមន្ត្រីរាជការដែរចឹងបងប្អូនណាបាទចឹងសម្រាប់បងប្អូនដែលគាត់ចង់បាន Ford ឡានខ្លាញ់គោហើយជាពិសេសចង់បានសេរីខ្ពស់តម្លៃសមរម្យអាចចារណាមួយគ្រឿងនេះបានដែលយើងតែមកកាត់មកដល់ឃ្លាំងបាទបាទក្រោមសាច់ដែកតួស័ក្តិសីអីស្អាតខ្ចីគ្មានកលែងទាស់ទេបងប្អូនមើលជើងក្រោមឡង់ខៀវខ្ចីតែម្ដងបងប្អូនណាបាទអញ្ចឹងមិនថាឡានខ្លាញ់គោគឺមើលភាពច្រើនមិនសូវជាខុសទេបាទខ្ញុំខុសតាតម្លៃតិចតួចបាទឡានគឺតនីជូនបាទហើយមួយវិញទៀតដែរសម្រាប់បងប្អូនដែលជាអ្នកប្រកបរបរអាជីវកម្មដឹកតំណែងគ្រប់ប្រភេទអត់ទាន់មានលុយគ្រប់គ្រាន់ក្នុងការទិញលុយសុទ្ធទិញដាច់បងប្អូនអរគ្នាអាចធ្វើការបងរំលោះបានបាទយើងរំលោះយើងមានសហការមួយធនាគារដៃគូដល់ធំនៅក្នុងទីក្រុងភ្នំពេញអញ្ចឹងបងប្អូនដែលគាត់អត់មានលទ្ធភាពទិញដាច់គាត់អាចរំលោះមានលុយចូលរួមក៏បាននិងចង់រំលោះសុទ្ធ 100% ក៏បានបាទអញ្ចឹងដោយសារឃ្លាំងយើងលក់ដូរយើងសហការមួយធនាគារហើយការសិក្សារបស់ធនាគារឯកសារងាយស្រួលបងប្អូនមកធ្វើការលក់ដូរនៅភ្នំពេញអត់តន់មានផ្ទះខ្លួនឯងនៅស្រាក់នៅផ្ទះជួលអីហ្នឹងក៏អាចទម្លុះសុទ្ធ 100% បានដែរដោយមិនចាំបាច់មានអ្នកតនីអ្នកចូលរួមអីច្រើនញ៉ែញ៉ៃទេបាទឯកសារដែលចាំបាច់មានតតញ្ញាបានសភៅគ្រួសារសម្បត្តិកំណើតចឹងទៅបើបងប្អូនជាអ្នកលក់ដូរមើលមុខរបរជាក់ស្ដែងទៅបើសិនជាបងប្អូនអ្នកធ្វើការមើលទៅតាមប្រាក់ចំណូលប្រាក់ខែតែប៉ុណ្ណាឯងបងប្អូនណាបាទចឹងងាយស្រួលមែនតើបាទកុំឲ្យតែយើងខូច CVC ណាបាទបើ CVC បងប្អូនល្អហើយគឺថាសិក្សាវាងាយស្រួលទេហើយក៏លឿនដែរមួយថ្ងៃពីរថ្ងៃដកឡានបានភ្លាមភ្លាមយកទៅប្រើបានបងប្អូនណាបាទអញ្ចឹងព័ត៌មានម្អិតបន្ថែមនៃការបងរំលោះឬក៏រំលោះសុទ្ធ 100% បងប្អូនអាចឆាតចុចផេករបស់ខ្ញុំផ្ទាល់ក៏បានឆាតមកកាន់លេខ Telegram របស់ខ្ញុំមាន3ខ្សែដាក់នៅក្រោមចំណងជើងឬក៏ខលមកផ្ទាល់ក៏បានដែរបាទដើម្បីខ្ញុំងាយស្រួលនឹងប្រឹក្សាជូនបងប្អូនអរគ្នាសម្រាប់អ្នកដែលគាត់ជាអាជីវករដែលយកទៅធ្វើអាជីវកម្មដឹកតំណែងគ្រប់ប្រភេទហ្នឹងគឺត្រូវបាទហើយជាមួយនឹងឡាន Ford 014លេខដៃនេះវិញគឺថាកម្រដែលយើងទិញបានដែរបងប្អូនណាអញ្ចឹងអ្នកដែលគាត់មានតម្រូវការផ្លូវយ៉ាប់យ៉ាប់ផ្លូវព្រៃផ្លូវចំការផ្លូវចំណោតឡើងភ្នំទួលខ្ពស់ពួកអីហ្នឹងគឺត្រូវលេខដៃនឹងស័ក្តិសមបំផុតហើយបាទហើយសម្រាប់តួក្រោមបាទក្រោមបងប្អូនដូចខ្ញុំឃើញបើបង្ហាញជាផោះតាងអញ្ចឹងគឺស្អាតបងប្អូនបាទខ្ចីតួគ្មានថាគ្មានឡៃតោះគ្មានពុកគ្មានច្រេះទេបងប្អូនណាបាទខ្លាំងអាបានណាឡានខ្លាញ់គោបាទអញ្ច
ចាំឲ្យហៅឡានខ្លាញ់កូនហ្នឹងគឺវាកម្របាទបាទហើយតម្លៃខ្ញុំដាក់សំរុំទូថ្លៃហើយនឹងផ្ដល់ឱកាសផ្ដល់ការបងរំលោះសត100%ដល់បងប្អូនយើងគ្រប់បាទគ្រប់ទិសទីដែលអាចចង់រំលោះហ្នឹងគឺងាយស្រួលមែនតើបងប្អូនណាបាទចឹងចាប់ដៃគូមួយធនាគារបាទអញ្ចឹងងាយស្រួលវិញអត់មានចាំបាច់មានលុយចូលរួមអស់លុយឱកាសអីក៏បានដែរឲ្យតែបងប្អូនមានមុខរបរមានប្រាក់ខែប្រាក់ចំណូលច្បាស់លាស់ទៅគឺសិក្សាបានលឿនមែនតើបាទហើយយើងផ្នែកផ្នែកមុខប្លុកម៉ាស៊ីនបងប្អូនណាបាទយើងមើលនៅសំណុំរបស់វាទាំងអស់បាទម៉ាស៊ីនក៏សំណុំស៊ីនឡានមុខក្រោយអត់មានប៉ះពីអីទេនិយាយរួមគឺនៅស្អាតល្អដោយបងប្អូនឃើញសំបីដបោលអីក៏ដោយណាបាទអញ្ចឹងរស់រាន់ឡើងបងប្អូនវីដេអូនេះផ្សាយជូនដល់ពុកម៉ែបងប្អូនដែលចង់បានឡាន Ford ហើយឆ្នាំ014លេខដៃពណ៌ទឹកប្រាក់បងប្អូនអាចមើលវីដេអូនេះពីដើមដល់ចប់ទៅទិញដាច់ក៏បានបងរំលោះឬក៏រំលោះសិត 100% ក៏បានណាបាទអញ្ចឹងបាទ complete ជួយ like ជួយ share follow page អ្នកមួយ subscribe នៅលើ YouTube follow នៅលើ TikTok ឲ្យសញ្ញាបេះដូងផងបាទដើម្បីបងប្អូនទទួលបានវីដេអូល្អៗពីការលក់ឡានជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតបាទអរគុណច្រើនបាទបាយបាយ